២២វណ្ណដាក់មួយឃ្លាបាទទាំងព្រឹកថាចំបីខ្មៅជាកូនកសិករក្រីក្រនិយាយខុសត្រូវចាប់បញ្ជូនទៅដាក់ពន្ធនាគារចំណែកឯក្រុមបាទសំដែងរឿងទុំទឿឆ្នាំ2021បាទជាកូនលុបកាយ៣នៅក្នុងមួយខែមួយខែគេរកបាន20-30ម៉ឺនដុល្លារបាទដូច្នេះបាទក្រសួងមិនចាត់វិធានការដោយចំបីខ្មៅទេពាក់ព័ន្ធជាមួយនឹងបញ្ហាក្រសួងវប្បធម៌និងវិចិត្រសិល្បៈ បាទនៅពេលថ្មីថ្មីក្រនតក៏ហើយធ្វើការណែនាំនិងអោយសំទុះជាសាធារណៈបាទក៏ដូចជាដកពេកដែលមានឈ្មោះថាហុកពីម៉ានីបាទក្នុងននៃការរិះគន់យ៉ាងចាស់ដៃដោយសារតែការមើលឃើញរបស់មហាជនជាច្រើនដោយក្រសួងហ3ដូចជាអនុវត្តច្បាប់បាទមិនស្មើភាពគ្នាឬក៏យើងហៅវាឲ្យខ្លេញថាមិនស៊ីមេទ្រីនឹងគ្នាបាទរវាងចំបៃខ្មៅក៏ដូចជាក្រម បាទអាម័យនិងអាចីដែលក្រុមអាម័យអាចីបានប៉ះពាល់រហូតដល់ស្ថាប័ន3បាទទី1ប៉ះពាល់ដល់វិស័យប្រពុតធម៌សាសនាតែជាសាសនារបស់រដ្ឋទី2ប៉ះពាល់ដល់អសរសិលជាតិបាទដែលជាអសរសិលដែលមានការអភិរិយបានយ៉ាងល្អចំពោះរឿងទុំទៀវហើយទី3នោះប៉ះពាល់ដល់វិស័យសិល្បៈបាននឹង បាក់កិត្តិយសអ្នកសិល្បៈផងដែរពពាន់ជាមួយនឹងបញ្ហានេះបាក់ក្រសួងនៅពេលថ្មីថ្មីការសម្ដែងរបស់ក្រសួងបាក់រងនឹងការរីកគុណញាចាស់ដៃអំពីសំណាក់មហាជន ដែលបានលើកឡើងថាការសម្ដែងបែបនេះគឺជាការសម្ដែងដែលមិនត្រឹមត្រូវនិងមិនបសមផលដោយសារតែក្រសួងបានអនុវត្តច្បាប់ពីផ្សេងគ្នារវាងនិងអ្នកមាននិងអ្នកក្ររវាងនាងបានអ្នកតូចនិងអ្នកធំរវាងកូនអ្នកមានលុយនិងកូនអ្នកអត់លុយបាទដោយជន្ណកម្មអ័យប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like បងប្អូនជាច្រើនកុំតែធ្វើការ re-count បាទយ៉ាងចាស់ដែរចំពោះក្រសួងវប្បធម៌និងវិច័យ សលប៉ាបាទដោយលោកអនុវត្តច្បាប់ហៅ3ដូចជាផ្ទុយបាទជាមួយនឹងគ្នារវាងចំបីខ្មៅបាទក៏ដូចជាបាទអាចីនឹងអាមី ដែលអាចារ្យអាមីធ្វើឲ្យប៉ះពាល់ដល់វប្បធម៌បើជាតិប៉ះពាល់ដល់វិស័យសាសនានិងអសសររបស់ជាតិប៉ុន្តែបើជាតិអាចារ្យអាមីបើមិនទទួលរងនូវទោសកំហុសឬការពីណីអ្វីឡើយចំណេះឯចំបីខ្មៅវិញបើជាកូនកសិករក្រីក្របើគ្រាន់តែប្រមាថចំពោះបើជាតិសាសរបស់ខ្លួនបើចំបីខ្មៅត្រូវបានជាប់ពន្ធនាគាររហូតដល់មួយឆ្នាំពែព័ន្ធជាមួយនឹងបញ្ហាខាងលើនេះមិនថាតែលោកផៃវណ្ណទេសូម តែមហាជុនក៏សំដែងនៅកម្មមិនពេញចាត់ចំពោះការអនុវត្តច្បាប់របស់ក្រសួងហាក់បីដូចជាបើការអនុវត្តពីរផ្សេងគ្នាចំណែកឯ បាទអ្នកបងប្អូនប្រកាសជាបានស្គាល់លោកផៃវណ្ណាដែលលោកតាំងតែបញ្ចេញមតិព ਿਆ ប៉ុនជាមួយនឹងបញ្ហាសង្គមហើយជាមួយនឹងបុគ្គលបានចូលរួមចំណែកយ៉ាងសកម្មនៅក្នុងសង្គមបាទជួយជនទីតក្រដែលកំពុងតែមានទុកលំបាកជាដើមដោយឡែកនៅមុននេះបន្តិចនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook លោកបានបង្ហោះសារថាចំប៉ៃខ្មៅជើកូនកាសិកក្ដីក្រនិយាយខត្រូវចាប់បញ្ជូនទៅដាក់ពន្ធនាគារចំណែកឯក្រមបាននិពន្ធនឹងដឹកនាំសំដែងរឿងទុំទាវ កាលៃបំបំផ្លៃអសអសលខ្មែរបំផ្លាញសាសនាតែគេមានលុយមានឪពុកគេពាក់ផ្កាយ៣មានមន្ត្រីរដ្ឋឆ្វេងស្ដាំឆ្វេឆ្វាយបាននឹងត្រឹមតែសំទោសនឹងធ្វើកិច្ចសន្យាត្រឡប់ទៅផ្ទះវិញធម្មតាលក់លេធម្មតាដែលលោកបានលើកឡើងថាអរគុណក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលបានខិតខំធ្វើការឲ្យមហាជនមើលឃើញបើកាន់តែច្បាស់ថាកម្ពុជាច្បាប់មានស្តង់ដា២ផ្សេងគ្នាបើមានលុយមានបនសា ទៅខុសយ៉ាងណាក៏គ្មានតូចដែរចំណែកអ្នកក្រីក្រអត់លុយអត់បុនសាក់សូមបាយតាញញញឹមឬមួយក៏ខមមិននៅក្នុង Facebook តាមគេកងបើជាប់ពនធនគារឬក៏គេប្រមានបើឲ្យបងជួយលុយផងដែរ បាទនេះគឺជាការអនុវត្តច្បាប់២ផ្សេងគ្នារវាងក្រសួងបាទក៏ដូចជាបាពពាន់ជាមួយនឹងបាទនេះពេលកន្លងទៅនេះបាទដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងណាមួយទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like